ក្រុម Tottenham Hotspur កំពុងតែស្ថិតនៅក្នុងការចរចាជាមួយនឹងតារាឆ្នើម Real Madrid ម្នាក់នៅជុំវិញការផ្ទេរមួយនៅក្នុងខែនេះយោងទៅតាមប្របាយការណ៍មួយបានឲ្យដឹងថាក្រុម Tottenham Hotspur បានបើកកិច្ចពិភាក្សាដើម្បីចុះហត្ថលេខាទៅលើក្រិតបាល់ពីក្រុម Real Madrid នៅខែមករានេះគូបញ្ជាក់ផងដែរថាគ្រូបង្វឹករបស់ក្រុមមន់ខ្នាយមាសលោកចូសេម៉ូរីញ៉ូពិតជាចង់បន្តនៅពង្រឹងក្រុមរបស់លោកមុនពេលទីផ្សារដោះដូរកីឡាករនាខែមករានេះត្រូវបានបញ្ចប់ហើយក្លឹបបានធ្វើឲ្យបែលក្លាយទៅជាគោលដៅកំពូលរបស់គេជាក់ស្ដែងភាគីទាំងពីរគឺបានពិភាក្សាគ្នារួចរាល់ហើយអំពីការផ្លាស់ប្ដូរជាអចិន្ត្រៃយ៍មួយប៉ុន្តែប្រាក់ឈ្នួល 650,000 ផោននៅក្នុងមួយសប្តាហ៍របស់កីឡាករសញ្ជាតិវ៉ែលរូបនេះនឹងក្លាយទៅជាបញ្ហាសម្រាប់ក្លឹបនៅក្របខ័ណ្ឌព្រីមៀរលីកមួយនេះហើយយ៉ាងណាមិញបែលកំពុងតែជួបការលំបាកនៅក្នុងទឹកដីបាណាប៊ូនៅក្រោមការដឹកនាំរបស់លោកគ្រូបង្វឹកសញ្ជាតិបារាំងស៊ីឌិនស៊ីដាននារដូវកាលនេះManchester United និង Manchester City យកឈ្នះទៅលើគូប្រកួតភុយភុយខណៈដែល Liverpool ត្រូវប្រកួតឡើងវិញនៅ FA Cup នៅចំទី4បងប្អូនរួមទីក្រុង Manchester ក៏បានបំបាក់គូប្រកួតយ៉ាងចាស់ដៃនៅក្នុងការប្រកួតចំទី4នៅពានរង្វាន់ FA Cup ហើយឡើងទៅកាន់វគ្គបន្ទាប់ខណៈដែល Liverpool បានត្រឹមតែស្មើជាមួយនឹងក្រុម Starbury Town ដែលលទ្ធផល2-2ហើយត្រូវប្រកួតកាត់សេចក្តីមួយជើងទៀតនៅក្នុងទឹកដីខ្លួនឯងក្រុមការពារតំណែងជើងឯក Manchester City បានយកឈ្នះទៅលើក្រុម Fulham ដែលនៅសល់គ្នាត្រឹមតែ10នាក់នៅ6នាទីដំបូងនៃការប្រកួតដោយលទ្ធផល4-0ដែលក្នុងនោះខ្សែប្រយុទ្ធ Gabriel Jesus រកបាន2គ្រាប់ហើយកីឡាករ Aikis Gundogan គឺនឹងកីឡាករ Bernabeu Silva រកបានម្នាក់មួយគ្រាប់ទៀតផងដែរដល់ឡាយក្រុមបេសាក្រហម Manchester United and of Wing ក៏ធ្វើបានយ៉ាងល្អផងដែរដោយបានបំបាក់ក្រុមនៅលីកទីនៅលីកក្រោមដែលលទ្ធផល6-0ខុសពីក្រុមទាំងពីរខាងលើក្រុមហងក្រហម Liverpool របស់លោក Jurgen Klopp ដែលលេងភាគច្រើនជាកីឡាករមកពីឈុតយុវជនមិនអាចយកឈ្នះទៅលើក្រុម Starbury Town បើទោះបីជាពួកគេបាននាំមុខ2-0ក្តីគូបញ្ជាក់ផងដែរថាការប្រកួតកាត់សេចក្តីសារឡើងវិញនឹងធ្វើឡើងនៅថ្ងៃទី5ខែកុម្ភៈដើម្បីស្វែងរកក្រុមដែលឈ្នះឡើងទៅកាន់ជុំទី5មួយក្របជ័យជំនះយុបមិញរបស់ណាឆូបានជួយឲ្យរៀលម៉ាឌ្រីតឡើងមកកាន់កំពូលតារាងឡាលីការៀលម៉ាឌ្រីតទទួលបានឱកាសឈរនៅកំពូលតារាងឡាលីកាដែលមានគម្លាត3ពិន្ទុពីក្រុមបាសេឡូណាបន្ទាប់ពីពួកគេបានយកឈ្នះទៅលើក្រុមរៀលវ៉ាឡូឌីតដោយលទ្ធផល1-0ខ្សែការពារណាឆូគឺជាអ្នករកគ្រាប់បាល់ជ័យជំនះតែមួយក្របគត់ដោយការតែតបញ្ចូលទីពីការបញ្ជូនបាល់របស់កីឡាករតូនីក្រូស
ហើយជាគ្រាប់បាល់ដំបូងរបស់គេនៅឯឡាលីកាសម្រាប់2ឆ្នាំចុងក្រោយនេះខ្សែបម្រើខាស៊ីមីរ៉ូគឺមានឱកាសនៅក្នុងការរកគ្រាប់បាល់នាំមុខសម្រាប់ក្រុមរបស់លោកស៊ីដិនស៊ីដាននៅដើមតង់ប៉ុន្តែការតែតបញ្ចូលទីពីការសុទ្ធបាល់ហ្វ្រីគិករបស់កីឡាករតូនីក្រូសមិនត្រូវបានផ្ដល់ឲ្យនោះទេបន្ទាប់ពីការពិនិត្យវីដេអូជំនួយអាញាកណ្ដាលដោយសារតែបាល់នោះអបសាយសម្រាប់លទ្ធផលនេះបានជួយឲ្យក្រុមអធិរាជសឡើងទៅកាន់កំពូលតារាងដែលមាន46ពិន្ទុតាមពីក្រោយដោយក្រុមបាសេឡូណាដែលមានគម្លាតគ្នា3ពិន្ទុខណៈដែលក្រុម Real Valladolid គឺមានគម្លាត5ពិន្ទុពីតំបន់ដែលត្រូវកាត់ចេញវីរៈបុរសបាល់បោះលោក Kubrets បានបាត់បង់ជីវិតជាមួយនឹងកូនស្រី13ឆ្នាំនៅហេតុការធ្លាក់ឧទ្ធម្ភាគចារពិភពវិស័យកីឡានៅព្រឹកថ្ងៃទី27ខែមករានេះបានបង្ហាញនឹងការសោកស្ដាយនិងចូលរួមរំលែកទុក្ខទៅដល់ការបាត់បង់ជីវិតនៃវីរៈបុរសបាល់បោះដែលធ្លាក់ដែលបានស្លាប់ដោយសារហេតុការធ្លាក់ឧទ្ធម្ភាគនៅក្នុងទីក្រុងកាឡាបាសានៅរដ្ឋធីលីនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកការហោះហើរដោយអូតូភីស្ជាឯកជនមួយនោះក៏បានធ្វើឲ្យបាត់បង់ជីវិតទាំងកូនស្រីដ៏គួរឲ្យស្រឡាញ់ដែលមានវ័យ13ឆ្នាំដែលមានឈ្មោះថាម៉ារីអាសអូរ៉ូណេបតាមរបាយការណ៍ពីសារព័ត៌មានបានបញ្យល់ប្រាប់ថាអតីតវីរៈបុរសបាល់បោះនៃក្រុម LA Laker និងជាអ្នកឈ្នះជើងឯក NBA 5សម័យកាលរូបនេះគឺរមែងតែប្រើប្រាស់មធ្យោបាយបែបនេះនៅក្នុងការធ្វើដំណើរទៅមកប៉ុន្តែសោកស្ដាយដែលជាអកុសលម្ដងនេះជួបហេតុការណ៍មិនល្អរហូតទៅដល់អស់ជីវិតតែម្ដងមិនមែនខ្សែប្រយោជន៍ប៉ុន្តែកីឡាករ Manchester United មួយរូបនេះបានឈ្នះ MOTM នៅក្រោយ C6-0 កាលពីយប់មិញ Manchester United បានផ្ដល់ថ្នាំស្ពឹកទៅដល់ក្រុម Stammer នៅក្នុងលទ្ធផល 6-0 ដោយក្របបោះសម្រាប់ធ្វើបានដោយកីឡាករ Harry Maguire កីឡាករ The Lords កីឡាករ Jess Lingard កីឡាករ Pearson កីឡាករ Marshall និងកីឡាករ Mason Greenwoodបើតាមការវាយតម្លៃពីពិន្ទុក្រោយបិទការប្រកួតគេឃើញថាកីឡាករ Harry Maguire គឺជាអ្នកឈ្នះ Man of the Match ដោយទទួលបានពិន្ទុ 8.9 ក្រោយរកបាន1គ្រាប់និងអាស៊ីស1គ្រាប់អ្នកបន្ទាប់នោះគឺកីឡាករ Marshall និងកីឡាករ Pearson បាន 8.5 ស្របពេលដែរ Lingard និង Dalot គឺបាន 8.4គួរបញ្ជាក់ផងដែរថានេះគឺជាជ័យជំនះដ៏ភ្ញាក់ផ្អើលមួយសម្រាប់ក្រុម Manchester United ទន្ទឹងដែរ Liverpool កាលពីយប់មិញបានត្រឹមស្មើទល់នឹងក្រុមកម្រិតមធ្យមមួយតែប៉ុណ្ណោះខណៈដែល Manchester City បានឈ្នះ 4-0 ទៅលើក្រុម Fulham រ៉ូណាល់ដូមិនបានឈ្នះ MOTM ទេហើយកីឡាករជើងបន្ទោសរូបនេះខ្សោយបំផុតនៅបរាជ័យ 2-1 ជាមួយនឹងក្រុមណាប៉ូលី
ណាប៉ូលីបានផ្ដល់មេរៀនបរាជ័យជាលើកទី2សម្រាប់ក្រុមជូវិនតូសនៅក្នុងលទ្ធផល2-1ត្បិតកីឡាករគ្រីស្ទីណូរ៉ូណាល់ដូអាចបំបែកមួយគ្រាប់នៅក្នុងការប្រកួតក្តីភាពតានតឹងរវាងក្រុមទាំងពីរបានកាត់ឡើងនៅទីលានសានផាឡូដែលគ្រាប់បាល់បើកឆាកបានទៅលើកីឡាករលីនស្គីនៅនាទីទី63ហើយបន្ថែមមួយគ្រាប់ទៀតនៅនាទីទី86ដោយកីឡាករអ៊ីនសាញនៅនាទីទី90ទៅកីឡាករគ្រីស្ទីណូរ៉ូណាល់ដូមានឱកាសតាមបានមួយគ្រាប់សងវិញបើតាមការវាយតម្លៃទៅលើ Who Score បានបង្ហាញឲ្យឃើញថាកីឡាករអ៊ីនសាញគឺជាអ្នកឈ្នះ MOTM ដោយបាន 8.3 ពិន្ទុស្របពេលដែលកីឡាករលីនស្គីគឺបាន 7.4 ពិន្ទុនិងខ្សែប្រយុទ្ធស្លាប់គឺកីឡាករខាលេសជុនគឺបាន 7.8 ពិន្ទុជាអ្នកអាស៊ីបានមួយលើកបងវាយទៅក្លឹបជូវិនតូសអ្នកដែលបានពិន្ទុខ្ពស់ជាងគេគឺកីឡាករបេនតង្កើដែលបានពិន្ទុ 7.4 រីឯគ្រីស្ទីណូរ៉ូណាល់ដូដែលរកបានមួយគ្រាប់គឺបានពិន្ទុ 7.2 នៅក្នុងនោះគឺខ្សែការពារកីឡាករបូនីស៊ីគឺបានពិន្ទុទាបជាងគេត្រឹមតែ 5.8 ពិន្ទុតែប៉ុណ្ណោះនិងដេលីកក៏ធ្វើមិនសូវជាបានល្អផងដែរបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ